តសនិកជនជាទីគោរពសម្តេចឯកឧត្តមសឯកឧត្តមរដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចកតេប្រិយបណ្ឌិតបានឧបត្ថម្ភថវិកាចំនួន5000ដុល្លារដល់បេក្ខជនទុំរដ្ឋាហៅទុំសវັດដែលប្រឡងធ្លាក់នៅក្នុងការវិធី Cambodian Idol ព្រមទាំងស្នើឲ្យបានចប់ការឆ្លងឆ្លើយគ្នាពពាន់ការប្រឡងជ្រៀងនៅលើបណ្ដាញសង្គមផ្សេងៗនេះបយងតាមប្រសាះរបស់សម្ដេចនាយកហ៊ុនសែនថ្លែងប្រាប់លោកលំជីវថាអគ្គនាយកបណ្ដាញព័ត៌មាន Freshnews នៅថ្ងៃទី4ខែមិថុនាឆ្នាំ2022 សម្ដេចឯកឧត្តមសែននយោបាយរដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេព្រិតបណ្ឌិតឧបធម្មថាវិការ5000ដុល្លារដល់បេក្ខជនទុំរដ្ឋាហៅទុំសវັດដែលប្រឡងធ្លាក់នៅក្នុងកម្មវិធី Cambodian Idol ព្រមទាំងស្នើអោយបញ្ឈប់ការឆ្លងឆ្លើយគ្នាពពាន់ការប្រឡងចម្រៀងនៅលើបណ្ដាញសង្គមផ្សេងផ្សេងនេះបើយងតាមប្រសាសរបស់សម្ដេចឯកឧត្តមសែនថ្លែងប្រាប់លោកលឹមជីវថាអគ្គនាយកបណ្ដាញប៉ដាមីន Fresh News នៅថ្ងៃទី4ខែមិថុនាឆ្នាំ2022 ក្រៅពីការឧបត្ថម្ភថវិកា5000ដុល្លារសម្តេចឌីជោហ៊ុនសែននិងសម្តេចកតេប្រធានបណ្ឌិតក៏បានឧបត្ថម្ភថវិកា2លានរៀលជូនជីដូនរបស់លោកទុំរដ្ឋាផងដែរចំពោះថវិកាឧបត្ថម្ភបានប្រគល់ជូនលោកទុំរដ្ឋានិងជីដូនរួចហើយកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2022ម្សិលមិញតាមរយៈកាកបាតក្រហមកម្ពុជា លើពីនោះសម្តេចឯកឧត្តមបានមានប្រសាសន៍បន្ថែមថាសម្តេចបាននឹងកំពុងពិនិត្យសិក្សាឲ្យលោកតុំរដ្ឋាចូលក្របខណ្ឌមន្ត្រីយោធានៅកងយុទ្ធពលខេមរៈភូមិន្ទនិងអាចច្រៀងនឹងក្នុងក្រុមតន្ត្រីនៃកងអង្គរក្សទៀតផងសូមជម្រាបថាប្រមាណ71សัปดาห์ហើយដែលអ្នកលេងបណ្ដាញសង្គមព្យាយាមវេជ្ជរខុសត្រូវលោកប៉ៃកជនតុំសវັດជាមួយគណៈកម្មការទាំង4រូបរបស់កម្មវិធី Cambodian Idol រដូវកាលទី4វគ្គចាច់ Audition បន្តពីគណៈកម្មការស្រាវជ្រោះជំនួសបេក្ខជនទុំរដ្ឋាហៅទុំសវັດចេញពីកម្មវិធីនៅក្នុងវគ្គនេះដោយសម្លេងគាំទ្រ2និងមិនគាំទ្រ2ក៏ស្រាប់តែផ្ទុះការវិលកម្មវិធីនេះចំពោះគណៈកម្មការឆូនសវណ្ណរាជនិងអុកសុគន្ធកញ្ញាដែលមិនបានបដិសេធសម្លេងគាំទ្រដោយអ្នកខ្លះបានលើកឡើងថាសម្លេងទុំសវັດច្រៀងពីរួឲ្យដួយបានជាឲ្យលោកធ្លាក់ ភ្លាមៗក៏មានការចេញមុខបកស្រាយពីភិក្ខុគណៈកម្មការនិងមហាជនដែលគាំទ្រលោកតុំសវត្តជាបន្តបន្ទាប់